បារាំងចង់សាងសង់សារមន្ទីរមួយនៅតំបន់ប្រាសាទកោះកេរជួយតាក់ទាញទេសចរបន្ថែមជេសាក់ឯកទេសសាងសង់ផ្ទះត្រចៀកកម្មទទួលសាងសង់ទូទាំងប្រទេសបើចង់បានផ្ទះត្រចៀកកម្មប្រកបដោយស្តង់ដារគុណភាពបច្ចេកទេសសម័យទំនើបសូមទំនាក់ទំនងតាមលេខទូរស័ព្ទបងប្អូនប្រកាសជាបានស្គាល់ហើយប្រាសាទកោះកេរដែលជាប្រាសាទដ៏គួរឲ្យចាប់អារម្មណ៍មួយមានរាងជាពីរ៉ាមីតត្រូវបានចុះបញ្ជីជាសម្បត្តិបេតិកភណ្ឌពិភពលោកកាលពីថ្ងៃទី17ខែកញ្ញាឆ្នាំ2023កន្លងមកហើយកាលពីថ្មីៗនេះនៅក្នុងជំនួបពិភាក្សាការងាររវាងសម្ដេចហ៊ុនសែនជាមួយនឹងឯកឧត្តម Vincent Appelers ប្រធានក្រុមមិត្តភាពបារាំងកម្ពុជាក៏បានពិភាក្សាទៅលើការងារមួយចំនួនក៏ប៉ុន្តែចំណុចមួយដ៏គួរឲ្យចាប់អារម្មណ៍តាក់ទងទៅនឹងវិស័យបេតិកភណ្ឌសម្បូរបែបរបស់កម្ពុជាដែលឯកឧត្តមបានផ្ដល់យោបល់គួរជំរុញលើកទឹកចិត្តឲ្យមានទេសចរហូរចូលមកប៉ុន្តែគួររៀបចំធ្វើយ៉ាងណាឲ្យទេសចរស្នាក់នៅបានយូរដែលអាចរៀបចំជាសារមន្ទីរដែលឯកឧត្តមបានបញ្ជាក់ថាបានជួបពិភាក្សាជាមួយនឹងជំទាវរដ្ឋមន្ត្រីក្រសួងវប្បធម៌ឲ្យលោកមានគម្រោងនឹងកសាងសារមន្ទីរមួយនៅក្បែរប្រាសាទកោះកេរនៅក្នុងគោលបំណងដើម្បីឲ្យភ្ញៀវទេសចរបានទៅមើលប្រាសាទផងនិងទៅមើលសារមន្ទីរផងសូមបញ្ជាក់ថាកាលណាបើកន្លែងទេសចរមានកាន់តែច្រើនភ្ញៀវទេសចរនឹងកាន់ឡើងហើយភ្ញៀវទេសចរស្នាក់នៅកាន់តែយូរចំណាយកាន់តែច្រើននោះក៏ជាផ្នែកមួយជំរុញឲ្យវិស័យទេសចរកាន់តែមានឥទ្ធិពលនិងល្អប្រសើរផងដែរហើយតកតងជាមួយនឹងការសាងសង់សារមន្ទីរនេះពុំទាន់បង្ហាញព័ត៌មានលម្អិតនៅឡើយថានឹងមានគម្រោងបែបណារូបរាងបែបណានឹងសាងសង់នៅចំតំបន់ណានេះគ្រាន់តែជាការបង្ហើបឲ្យដឹងអំពីដំណឹងខ្លះៗតកតងជាមួយនឹងគម្រោងនេះប៉ុណ្ណោះនៅរងចាំមើលទាំងអស់គ្នាថាតើសារមន្ទីរនេះអាចលេចចេញជារូបរាងឬយ៉ាងណា